បាទសូមគ្រប់ប្រណិប័តជំរាបសួរដល់លោកមេបាប្រស្រីទាំង4ដល់លោកកំពុងតែអង្គុយទន្ទឹមញញឹមប្រព្រាយហើយអបិញមិញលោកអ្នកផ្លូវចាំមហាលោកបានពឹងពររកជាបាត់ទាំង4អ្នកនេះបាទដែលជាគ្រួសារសុខនិងចម្រើនដល់សរិយនិងសុខស្ដីបាទដើម្បីមករៀងផ្លែឈើជូនលោកមេបាប្រស្រីទៅណាបាទបើអញ្ចឹងខ្ញុំបាទនឹងតើអ្នកថារៀបរាប់ផ្លែឈើទាំងនេះឲ្យគ្រប់30ប្រមុខជូនលោកមេបាប្រស្រីតែម្ដងហើយបើសិនជាមិនគ្រប់ទៀតនោះផ្លែឈើម្លឹងហើយខ្ញុំបាទឲ្យទិញជូននៅផ្សារលងវៃឬក៏ផ្សារចំសង្កំឲ្យទាល់តែគ្រប់30ប្រមុខជូនលោកមេបាខាងកូនស្រីខ្ញុំទៀតក៏ប៉ុន្តែបើសិនជាមិនគ្រប់ខ្ញុំបាទគ្រាន់តែជាអ្នកទិញទេលុយលោកមេបាជាអ្នកចេញបាទសូមជ្រាបទេណាបាទហើយអរគុណណាស់ដល់លោកញញឹមស្រស់បោះរស់រាយតែម្ដងដោយគិតក្នុងចិត្តថាធ្វើមុខញញឹមចឹងកូនការហើយប្រកាសជារស់ស៊ីធូទៅបាទកុំធ្វើមុខជូរខ្លាចកូនរស់ស៊ីតឹងហើយបើធ្វើមុខខឹងកូនរស់ស៊ីខាតក៏ប៉ុន្តែបើសិនជាធ្វើមុខឲ្យស្អាតស្អាតដូចសម្អាងការរៀបចំឲ្យចឹងកូនប្រកាសជារស់ស៊ីចំណេញទេបាទអរគុណណាស់ចឹងកុំឲ្យយូកាខ្ញុំបាទក៏សូមធ្វើដំណើរទៅរៀបរាប់ផ្លែឈើជូនលោកមេបាប្រស័យសម្ដាប់នឹងមើលតែម្ដងទៅបាទអរគុណទាំងបាទមុននឹងរៀបរាប់ផ្លែឈើខ្ញុំបាទក៏សូមគោរពប្រណិប័តជំរាបសួរដល់ឯកឧត្តមលោកជំទាវភឿកិត្តិយសអ៊ីអ៊ូមីងមាសត្រាប៉ែកនឹងហេចកចែសោទីទាំងអស់ទាំងបាទដែលមានវត្តមានក្នុងពិធីដង្ហែផោះភៀបណ្ណាការកូនប្រស្រីនៃលោកមេបាក្នុងពេលវេលានេះបាទបញ្ចឹងខ្ញុំបាទក៏សូមជាអញ្ញាកដាដល់លោកមេបាប្រស្រីពឹងពររកមករៀបរាប់ផ្លែឈើជូនលោកសម្ដាប់នឹងមើលបញ្ចឹងហាក់ខ្ញុំក៏សូមអញ្ជើញលោកគ្រូភ្លេងលោកប្រគំបទចំបក់រួចខ្ញុំបាទនឹងរៀបរាប់ផ្លែឈើជូនលោកមេបាប្រស្រីសម្ដាប់នឹងមើលដូចតទៅThank you.
Thank you.
គុណទីថាបាទខ្ញុំបាទជាអ្នកភ្លេងបាទជាអញ្ញាកដាដែលជាគ្រូសាសុកចម្រើនសេរីសុស្ដីខ្ញុំបាទជាអញ្ញាកដារៀបរាប់ផ្លែឈើរួចស្រេចទៅហើយខ្ញុំបាទក៏សូមលើកផ្លែឈើទៅណាបាទលើកជូនលោកមេបាចំនួន4ថាស2គូតំណាងផ្លែឈើទាំង36មុខជាខ្នាច់ទៅណាបាទសម្រាប់លោកមេបាលោកពេជ្រពរមលមើលនៅផុសភៀបបណ្ដាការណាផ្លែឈើណាដែលតូចតូចនៅឆ្ងាយលោកមើលមិនឃើញច្បាស់ងាយស្រួលឲ្យលោកច្បាស់លាស់នោះបាទខ្ញុំបាទសូមលើកគៀកដៃលោកតែម្ដងបើមើលមិនឃើញច្បាស់លោកយកដៃស្ទាបយោងទៅណាបាទព្រោះថាដៃជាវត្ថុរាវទេបាទអូស្រស់ស្អាតណាស់បាទស្លាពាន់មលូពាន់ស្លាដកស្លាកន្ស្រៃស្លាថងរងស្លាគោះហឹបបាទអូលោកមេបាខ្ញុំមកញឹមដាក់តែម្ដងប្រហែលជាសុបាយចិត្តហើយគណៈឃើញខ្ញុំអ្នករំរាប់រាប់ទាំងអូនដាក់លុតជង្គង់នឹងសិនណាកូនបាទសូមទានជ្រាបជម្រាបលោកមេបាប្រុសស្រីព្រមទាំងលោកអ្នកផ្លូវចៅមហាខ្ញុំបាទជាអញ្ញាកដារៀបរាប់ផ្លែឈើរួចរាល់អស់ហើយលោកពេជ្រពើរមលមើលនៅរដាប់ផោភៀបបណ្ណាការដែលខ្ញុំបាទជាអញ្ញាកដាដែលជាគ្រូសាសុកនឹងចម្រើនសេរីសុស្ដីនេះបាទរៀបរាប់តើត្រមត្រូវហើយឬនៅគួរហើយនៅបាទសូមទានលោកមានប្រសាសន៍ទាំងបាទអរគុណណាស់ទៅណាហើយលោកគ្រូភ្លេងដែលមានសម្ដែងល្អក៏ពិរុះឈ្មោះល្បីមរីបរមបលេះបេះផ្លែឆេះជូនលោកមេបាខាងកូនត្រីហើយបងបណ្ឌិតមើលទៅណាគ្រប់ចំនួនទៅណាបាទអូលោកមេបាលោកមានប្រសាសន៍ថាគ្រប់ចំនួនអស់ហើយទៀតបាទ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 អរគុណទៅណាបាទអញ្ចឹងលោកមេបាលោកថាគ្រប់ចំនួនអស់ហើយតើលោកមានការកើតការងឿឆ្ងល់មិនត្រូវសង្ស័យចង់ដឹងពីរសជាតិដែរអត់ចង់ពិសារអត់ទេបាទអូលោកមេបាលោកចង់ទៅណាហើយលោកគ្រូភ្លេងបលេះបេះមកដឹងប៉ះផ្លែអីខ្លះទៀតណាហើយលោកមេបាផ្លែអីទៀតផ្លែមៀនទៀតណាបាទផ្លែមៀនចឹងជូនលោកមេបាពិសារមកទៀតបាទបាទលោកមេបាលោកចង់ពិសារផ្លែមៀនហើយអរគុណទៀតអញ្ចឹងឥឡូវបកផ្លែមៀនទៅណាបកផ្លែមៀនបច្ចុកជូនលោកមេបាហើយមៀននេះធម្មជាតិសុទ្ធសាធទេណាអត់មានជាតិគីមីទេទេណាបាទបាញ់តែថ្នាំមើងដាក់ជីទេបាទលោកពិសាមើលចោះមើលទៅកណ្ដាលមើលដឹងដែរទេអត់មានសัตว์ហ៊ានបាទបាទបកបច្ចុកជូនលោកមេបាហើយកំតន់លែងដៃទេណាបាទថតជាប់រូបភាពទុកជាអនុស្សាវរីយ៍ហើយចាំលែងដៃបាទអញ្ចឹងប៉ាទទួលជូនប៉ាមុនមកជូនប៉ាមុនទេណាបាទម៉ាក់ក៏បានម៉ាក់ហើយអូម៉ាក់ឯសុំមើលទៅជាងថតមួយជាប់អនុស្សាវរីយ៍ទៀតបាទអរគុណណាស់ថ្ងៃនេះបាទលោកប៊ូបាទតុងអេងអ្នកស្រីបាទហែមសុវណ្ណីលោកបានហៃហោមផភីបណ្ដាការយ៉ាងសន្ធឹកសន្ធប់មិនធ្លាប់មានចំណាយពេលវេលាហ៊ាននាំមកផភីបណ្ដាការគ្រឿងរ៉ៃប្រពៃស្រាប់យមជុនវិបាខាងបាទកូនស្រីគឺលោកប៉ែនបុរីនិងអ្នកស្រីបាទផានចិនសៀងហៅចិត្តនេះឃើញថាច្រើនទឹកសន្ធប់បាទមូលមេទេអន្តន្តកកិត្តិយសក៏លោកអញ្ជើញមកច្រើនកោះកោនាំមកនៅសេរីសួស្តីជ័យមង្គលជូនលោកមេបាប្រុសស្រីណាស់ហើយលោកមេបាពិសាមកវិញផ្អែមទេងរៃផ្អែមណាបងជាចិនផ្អែមអត់អូផ្អែមពិសាទៅញឹមសប្បាយរីករាយបាទបាទសាយភេសេចក្តីសុខសុភមង្គលដល់បត្រាបត្រីលោកមិនថាអញ្ចឹងឯងលោកអ្នកភ្លេងទៅណាបាទពិតប្រាកដហើយចឹងអរគុណណាស់ហើយលោកប៉ានិងម៉ាក់ខ្ញុំជាម្ចាស់ចំការក៏ពិតមែនតែចំការលោកច្រើនបាវព្រៀនដែលបំរើបេះមកខ្លាចខ្លាយផ្លែឈើណាមិនផ្អែមដូចចិត្តលោកពិសាសាក់មើលដែរបាទហើយបើផ្អែមទៅជែកហើយបានលោកលើកជូនតឡងលោកមិនថាអញ្ចឹងឯងទៅណាបាទពិតប្រាកដអរគុណណាស់បាទអញ្ចឹងសូមបាទលោកមេបាពិសាសាក់មើលទៀតហើយផ្អែមទៅជែកទៀតម៉ាក់ប៉ាផ្អែមទៀតបាទបាទតុងអេងបាទម៉ាក់សុវណ្ណីផ្អែមទេណាបាទផ្អែមលឹកជូនតឡងបានអីទៅណាអូអរគុណណាស់បាទពិសាធម្មតាសិនចាស់ទៅណាអត់អីទេទៀតអរគុណច្រើនបាទអរគុណលឹកជូនមេបាខ្ញុំបានចាស់បាទលោកពិសាទៅឃើញតែផ្អែមតិចមានសេរីសួស្តីជ័យមង្គលបាទដល់កូនប្រុសកូនស្រីរបស់លោកហើយអញ្ចឹងលោកកាន់អនុស្សាវរីយ៍ផ្លែឈើតំណាង30គ្រប់មេបាខាងកូនប្រុសបានហៃហោមអបដំណើរមកទៀត
បាទញញឹមដែរបាទអូបាទអញ្ចឹងសូមបាទលោកដាក់ខាងក្រោមវិញសិនចុះហើយលោកមេបាលោកមានចេតនាដៃទៅណាបច្ច័យលុយកាក់បាទមាសប្រាក់ដាក់ជូនទៅលោកអ្នកភ្លេងខំបេះបលេះតម្រូវត្រូវចិត្តលោកមេបាពិសាតែម្ដងទៅណាហើយថាឆ្ងាញ់បាទប្រមាណក៏បានឲ្យតែច្រើនទៅណោះបាទមានសេរីសួស្តីពេលស្មាននេះលោកចេញសិនចុះតែល្ងាចម៉ោង4ម៉ោង5បាទចូលវិញហើយទៀតអរគុណច្រើនណាស់បាទអូសេរីសួស្តីជូនពរជ័យលោកមេបាខ្ញុំបាទបន្តិចមកទៀតបាទបាទអរគុណទេណាបាទលោកមេបាប្រស័យលោកមានទឹកចិត្តទឹកប្រតិបាទឲ្យរង្វាន់ឲ្យខ្ញុំបាទជាអញ្ញាកណ្ដាលបែកហោក្ដៅលោកមានជារង្វាន់ខាន់ខៅជាអង្បាវជាតំណប់ដៃខ្ញុំបាទក៏សូមប្រសិទ្ធពរជ័យសេរីសុខស្រីដល់លោកមេបាប្រស័យទាំង4ព្រមទាំងកូនប្រុសកូនស្រីទាំងពីរសូមឲ្យលោកទុតាសេចក្ដីសុខសេចក្ដីចម្រើនទទួលទានមានបានជួបតែពុទ្ធពរ4អាយុវណ្ណៈសុខៈនិងពលៈកំបីគ្មានទៀតឡើយជាពិសេសជូនពរលោកមេបាខ្ញុំខាងកូនស្រីទាំងខាងកូនប្រុសល្ងាចនេះសូមឲ្យបាទភ្ញៀវមកច្រើនច្រើនពេញពេញរោងណែនណែនតុកចំណងដៃច្រើនច្រើនជូនលោកមេបាជាពិសេសអ្នកចិត្តការកូនបាទសូមឲ្យមកចោតដៃច្រើនច្រើនជូនលោកមេបាប្រស័យខ្ញុំទាំងសូមអរគុណអរគុណបាទចឹងសូមលោករកចំណតចតនៅដាក់ផុសចាស់បានចឹងសំពៅថយទៀតបាទសំពៅថយ